បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនិងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពីដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានបាទស្ដីអំពីកីឡាករកម្ពុជានិងប្រកួតនៅជាមួយនៅវៀតណាមបាទមកជម្រាបជូនដែលមានចំណងជើងថាសូនសៀមីសង្ឃឹមលើអូនហើយណាកីឡាករនីកៃខ្វាន់ដូកម្ពុជាសូនសៀមីនឹងត្រូវប្រកួតជាមួយកីឡាករនីវៀតណាមនៅថ្ងៃនេះហើយនៅវេលាម៉ោងបាទមុនចូលទស្សនានឹងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទបើយោងទៅតាមករណី Facebook មួយដែលមានឈ្មោះថា Cambodian Asian Game ឆ្នាំ2023បានបង្ហោះសារឲ្យកូនខ្មែរដឹង SEA Game កីឡាករណីកៃខ្វាន់ដូ WT កម្ពុជាសូនសៀមីនឹងត្រូវប្រកួតជាមួយកីឡាករណីវៀតណាមឡាំថៃហាងដាំងលើវិញ្ញាសាទី73គីឡូក្រាមនៅវេលាម៉ោង15:45នាទីរសៀលស្អែកថ្ងៃទី8ខែធ្នូបើឈ្នះកីឡាករនីវៀតណាមត្រូវឡើងប៉ះកីឡាម្ចាស់ផ្ទះហ្វីលីពីននៅវគ្គប្រាច់ព្រាត់កីឡាករនីសុនសៀមីធ្លាប់ប្រកួតឈ្នះកីឡាករនីវៀតណាមនិងហ្វីលីពីនដែលជាគូប្រកួតចាស់ធ្លាប់ប៉ះគ្នាពីពេលមុនសូមបញ្ជាក់ផងដែរថាកីឡាករនីសុនសៀមីជាម្ចាស់មេដាយមាសស៊ីហ្គេមលើកទី29ឆ្នាំ2017នៅប្រទេសម៉ាឡេស៊ីទន្ទឹមនឹងនេះក៏មានកូនខ្មែរជាច្រើនបានចូលរួមសម្ដែងការត្រេកអរនិងសូមឲ្យកីឡាករនីនេះប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីទទួលបានជ័យជំនះនេះមានបងប្អូនខ្លះបានលើកឡើងថាសុនសៀមីសង្ឃឹមលើអូនហើយណាជួយជំនួសវិញ្ញាសាបាល់ទាត់យើងផងអូនសម្លាញ់ដាក់ទៅអូនកុំបាច់សំចៃដៃទេបាទឥឡូវនេះកីឡាកររបស់យើងបានឡើងប្រកួតហើយនៅឆ្នាំនេះបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា